សួស្តីថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយទាក់ទងទៅនឹងការកំណត់ admit របស់សិស្សដែលចូលនៅក្នុងកម្មវិធី Google Meet បាទដោយអូតូមានន័យថាយើងអត់ចាំបាច់ចុច admit នាំតាខាតពេលឬក៏មានន័យថាវារំខានបាទដល់យើងកំពុងតែបរៀនណាកំពុងតែ live screen សោះសោះហ្នឹងក៏ទៅចុច admit សិស្សឬក៏យើងកំពុងតែ live screen ទៅយើងអត់អាចទៅចុច admit សិស្សបានអញ្ចឹងឥឡូវខ្ញុំសូមធ្វើវីដេអូមួយដែលតាក់ទងទៅនឹងការបង្ហាញអំពីការដាក់ឲ្យ auto admit តែម្ដងបាទអញ្ចឹងដំបូងឡើយគឺយើងត្រូវចូលទៅក្នុងកម្មវិធីណា Chrome ឬក៏ Firefox ក៏បានដែរបាទលោកគ្រូអ្នកគ្រូបាទអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូចុចចូលមកកន្លែង Google Web នឹងហើយលោកគ្រូអ្នកគ្រូឃើញពាក្យថា Web Store Extension ណា Chrome Web Store Extension អញ្ចឹងលោកគ្រូអ្នកគ្រូចុចនៅលើបាទកន្លែងពាក្យថា Chrome Extension នឹងមកបាទបន្ទាប់ពីចុចលើនឹងហើយលោកគ្រូអ្នកគ្រូត្រូវ search រនៅកន្លែង search ពីលើកន្លែង extension ពណ៌ទឹកបិចហ្នឹងលោកគ្រូអ្នកគ្រូវាយពាក្យថា Meet Auto Admit បាទ Meet Auto Admit បន្ទាប់ពីនោះគឺលោកគ្រូអ្នកគ្រូនឹងឃើញកម្មវិធីណាឃើញកម្មវិធី load នៅខាងលើបាទបន្ទាប់ពី load កម្មវិធីនឹងមកហើយលោកគ្រូអ្នកគ្រូចុច select នៅលើនឹងបាទចុចលើនឹងមក play ទៅបាទបន្ទាប់ពីចុចហើយលោកគ្រូអ្នកគ្រូនឹងឃើញពាក្យ load នៅអាព័ន្ធទឹកបិចដូចគ្នាដែរគឺពាក្យថា add to chrome បាទអញ្ចឹងលោកគ្រូអ្នកគ្រូចុចកន្លែង add to chrome ហ្នឹងបាទចុចកន្លែង add to chrome ហ្នឹងមកបាទវានឹង load ទាំងមួយទៀតដែលបង្ហាញថា add extension ណាក្បែរកន្លែង cancel ណាកន្លែងសញ្ញាព្រួញគឺ add extension អញ្ចឹងលោកគ្រូគ្រូចុចកន្លែងហ្នឹងបាទបន្ទាប់ពីចុចកន្លែងហ្នឹងរួចហើយលោកគ្រូអ្នកគ្រូនឹងឃើញផ្ទាំងមួយទៀតបង្ហាញមកអញ្ចឹងយើងចុចបិទសញ្ញាខ្វែងហ្នឹងទៅវិញទៅមិនបាច់ខ្វល់ទេបាទអញ្ចឹងបន្ទាប់ពីយើងចុចហើយយើងឃើញសញ្ញានៅក្បែរកន្លែង logo ផងយើងនៅជ្រុងខាងស្ដាំហ្នឹងបាទអញ្ចឹងវា load នៅកន្លែងហ្នឹងបញ្ជាក់ថាយើងដំឡើងកម្មវិធីហ្នឹងបានហើយបាទហើយទន្ទឹមនឹងនោះក៏យើងឃើញពាក្យថា remove from chrome អាកន្លែងពណ៌ទឹកបិចនៅលើ screen របស់យើងនឹងផងដែរតោះអញ្ចឹងបន្តមកទៀតខ្ញុំធ្វើការបង្ហាញអំពីការ test របស់យើងបាទអញ្ចឹងគ្រូគ្រូ back កម្មវិធីអស់មកហើយយើងចូលទៅអាកន្លែងប្រអប់4ជ្រុងនៅជ្រុងខាងស្ដាំក្បែរ logo របស់យើងនឹងបាទឬក៏យើងចូលទៅកម្មវិធី meet របស់យើងតែម្ដងបាទអញ្ចឹងយើងចុចហើយយើងចូលទៅកន្លែងកាមេរ៉ាដែលដាក់ថា meet នឹងបាទមកនេះថាយើងចាប់ដើមទីហោណា test សាកលើមើលបាទអញ្ចឹងលោកគ្រូអង្គគ្រូយកកន្លែងពាក្យថា new meeting បាទរួចហើយយើងយក start an instant meeting នឹងមកបន្ទាប់មកទៀតលោកគ្រូអង្គគ្រូចាប់ដើមធ្វើការ copy link copy link ហើយយើង share ទៅឲ្យសិស្សបាទក្រោយមកយើងឃើញថាសិស្សបាន admit មកប៉ុន្តែខ្ញុំអត់បាន select យកថា admit ទេគឺ load auto ចូលតែម្ដងបាទឃើញទេបាទអញ្ចឹងកន្លែងនេះគឺ load auto ចូលតែម្ដងតែករណីដែលវាអត់ load auto ណាលោកគ្រូអ្នកគ្រូអាចធ្វើជំរើសមួយទៀតគឺចូលទៅកន្លែងសញ្ញាដូចកងចាក់នៅក្បែរ logo ហ្នឹងយើងចុចលើហ្នឹងហើយលោកគ្រូអ្នកគ្រូឃើញសញ្ញាមកជុលខ្ទាស់នេះលោកគ្រូអ្នកគ្រូចុចលើហ្នឹងមកដែលគេដាក់ថា pin ហ្នឹងបាទអញ្ចឹងយើងចុចនៅលើហ្នឹងបាទរួចហើយយើងទៅចុចអាកន្លែងសញ្ញា pin អាសញ្ញាមេដាយពណ៌លឿងហ្នឹងបាទលោកគ្រូអ្នកគ្រូចុចកន្លែង turn on alert នេះមកបាទអញ្ចឹងរាល់ពេលដែលលោកគ្រូ meet របស់យើងគឺបើកអាកន្លែងហ្នឹងណា turn on alert នៅពេលដែលយើងចាប់ដើមដំណើរការកម្មវិធីនោះយើងនឹង admit auto ហើយណាបានន័យថាសិស្សគាត់ចុចចូលមកគឺ load auto ហើយយើងអត់បាច់ខ្វល់ចាំអង្គុយ admit គាត់មួយមួយទេបាទអញ្ចឹងក៏សូមអរគុណណាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមមកហើយសូមជួយចុច subscribe ផងបាទសូមអរគុណ